ស្តីពុកម៉ែបងប្អូនថ្ងៃនេះគឺយើងហើយយើងចាប់ផ្ដើមចេញដំណើរបងប្អូនចេញដំណើរទៅបាទបងប្អូនឥឡូវនេះអូមានហើយបាទខាងស្តុកទឹកយើងចេញដំណើររបស់យើងគឺបានមកដល់ជ័យបងប្អូននេះគឺជាគឺទូរស័ព្ទនេះអានេះគឺជាអនុជាឡាយផងក៏ដូចមកដល់ក្រាសាំងតៃឡានៅមានជ័យនឹងយើងចឹងបងប្អូនអស់បានសាំងហើយយើងបន្តដំណើរទៅភូមិចលែងបាទទៅថ្ងៃក៏យើងសូវក្តៅបាទបាទនេះគឺជាទៅដល់ហើយទេយើងថតពីតែស្អាតដែរដែរហើយមកដល់តោបងប្អូនខាងខាងឆ្វេងវិញបាទឥឡូវនេះយើងចាប់ដើមមកដើម្បីយកទៅប្រេងទិញបាទនេះយើងចូលទិញទៅបានទិញនេះតែជួបបានមានតែមានបងប្អូនយើងចាំដៃគូម្ចាស់ តែបាញ់ឆ្នាំគេចា ទូ អត់មានត្រឡប់។